សេសគឺគ្នាវាឆាប់ជា ឆាប់ជាស្រឡាញ់ក្រុមតាបងដូចក្រុមសាខ្ញុំជូនពរបងមានសុខភាពល្អសេចក្តីសុខរីកចម្រើនចាសាធុអូន កុំខ្វល់សំខាន់ជាងគេហើយឈឺហ៎តាឈឺហ៎នេះសវងញ៉ា500ទៀតញុកកដាមាត់វា ក្តារមាត់វាផ្លាស់ វាលែងចាបងស្រីសំពលីដាឥឡូវបងស្រីអឺមានសម្រស់សម្រស់របស់គាត់ហ្នឹងមិនមែនអឺនេះទេដូចខ្ញុំនិយាយចឹងបងប្អូនដោយសារកម្លាំងចិត្តសំខាន់គាត់ជួនកាលគាត់បាក់បង់បាត់បង់កម្លាំងចិត្តដែរតែឥឡូវហ្នឹងនេះប្អូនឃីមនេះប្អូនឃីមហ្នឹងណាចេះតែឲ្យកម្លាំងចិត្តបងទៅហើយណែមិនថាតាឃីមទេណែមានតាំងពីអឹមជីវ៉ាមានតាំងពីចោមច័ន្ទមានតាំងពី តកែហាង តកែហាងនៅ ឋានមាស មា ដល់ជាកន្លែង ដល់ជាកន្លែងធ្វើការហើយនិយាយពីថារាប់គេណាស់ហ្នឹង ចាអរគុណណាស់លោកអើយ រាប់គេណាស់បងប្អូនរាប់ណាស់ហើយនិយាយពីសម្ដីល្អល្អដាក់បងប្អូនមិនដែលចេះទៅជេរបចោបន្តិចប្រាសាណាទេអាគីឡូគេបចោយើងទៅយើងចោគេមក ធ ធ្វើ ម្មតា អីទៅ តើប៉ះពាល់យើង អឺ ធម្មតាសើ ចាអរគុណច្រើនបងជូនពរបងចម្រើនឆាប់ជាណាមើលណាមកលៀនផ្លឹងអ្នកណាមើលអើយ អូអរគុណច្រើនណាស់បងប្អូនហើយខ្ញុំទៅមកពីវា មកចាំសងំ ងំងំហើយ បាទ លោលោសោចស្រស់ចិត្តបន្លឹងទៅណាមកសោចស្រស់បន្លឹងទៅណា បងទៀតខិតចិត្តវាទៅឲ្យវាពីដៃ សោកគេថាឆ្នាំស្ពឹកទេបងប្អូនណា អឺបងបងអឺសុនបងបងសុនមកនេះថូណាមីថូណាបងសុនមីថូណាគាត់ថាបងជាបងស្រីដ៏សែនល្អហើយយកមានអ្នកម៉ែក៏ល្អអូអរគុណច្រើនឆាប់ជាពីជំងឺណោះព្រោះលោកចន្ទលីគាត់និយាយអរគុណណាបង បាទហ្នឹងហើយអស់ មកឲ្យតាអូនបងមកដល់កាលម៉ែមើលខាត់ចម្រើននេះអូន អស់ពីឪនៅម៉ែហ្នឹងហើយគាត់បានហៅម៉ែគេ ហេម៉ែគេម៉ែឯងម៉ែគេកាច្រែងម៉ែឯងកាមួមកនេះមកម៉ែម៉ែឈរនៅខាត់ចម្រើននេះម៉ែ ណែ ណែ អឺ គេថាដោយសារ តែហៅអ្នកគ្រូមិញណោះឲ្យមើលនេះឲ្យដាក់មើលក្នុង ស្អីទេមើលណា ចាំឲ្យចូលដល់ទៅច្រើនចាំហត់ ទេអីទេអ្នកគ្រូបាត់ អានេះបានកែតណា ហ៎ អានេះបានកែត តើ ទៅ5ដែរ មកកែដល់ អានោះទីមើលអានោះឈីហោ មកឥឡូវទៅប្រាប់អ្នកគ្រូថាអឺអ្នកគ្រូទៅជួយមើលផ្លាកែរបស់ហ្វាទៅមើលអ្នកគ្រូឯងមិនព្រមពាក់មិនព្រមពាក់ម៉ែពាក់អីកូនអញ្ចឹងហ៎អើជូនពរឆាប់ជាបងចាហ្នឹងហ่ะអូនអើយវាមានកម្លាំងចិត្តខ្លាំងអូនឯងមើលបងមកនឹងពីអ្នកម៉ែមកដល់ពឹបមកដល់ពឹបគឺនេះហ្មងហើយខ្ញុំអរគុណដល់ផលិតផលមូឈីរបស់ខ្ញុំហ៎បងប្អូនដែលបានជួយគ្រួសារខ្ញុំឲ្យមានភាពរីកចម្រើនខ្លាំងចាបងឈប់ហើយវាឈប់ហើយតែប៉ុណ្ណេះវាឈប់ហើយបងវាឈប់ហើយចាស្អីយន់សួស្ដីអ្នកគ្រូលោកគ្រូលោកគ្រូហ៎លោកគ្រូហ៎ហើយស្មានអ្នកគ្រូចាលោកគ្រូ អគ្រូក៏បានហ៎ អ្នកជំងឺសំខាន់ត្រូវការកម្លាំងចិត្តជួយលើកទឹកចិត្ត គេ អូ មានគ្រូពេទ្យហ្នឹងឯងចាក់ស្រួលជាងគេ ឈឺក៏ស្រួលដែរ អូនស្រួលណាស់ឡើយ តែចូលមកឈិនអ្នកគ្រូ អ្នកគ្រូពេទ្យចាលោកគ្រូពេទ្យមកគឺថាតលមួយចម្រើនចឹងមិនបានបងចម្រើនមកបងគឺមិនដែរមកស្រស់ឡើងវិញហើយនឹងហើយអូនម៉ាក់យាយយ៉ាប៊ីចង់និយាយថាគួយក ុំនិយាយទៅពេទ្យវិញកុំចិត្តលេងសើចណាស់ដែរ ចាបងប្អូនតកូលនេះសាមគ្គីស្រឡាញ់គ្នាណាស់មើលគាត់ជាគំរូអូយសាធុអរគុណបងអត់ដឹងថាវានឹងស្រឡាញ់ខ្ញុំអត់ទេឥឡូវមើលសួរវាសិនសួរវាសួរឯងពេលឈឺហ្នឹងមិនដឹងខ្លួនចាស្រឡាញ់អញកម្រិតណាឯងក៏ឯងស្រឡាញ់តែគាត់តែស្រឡាញ់តែលែលែលំលំទេ ឥឡូវខ្ញុំសូមជម្រាបបងប្អូនជាកិច្ចបង្ហើយបុណ្យនិយាយពីយាយឲ្យជម្រាបជាទូទៅមកបាទខ្ញុំស្រឡាញ់ចាយខ្ញុំប្រពន្ធ ខ្លាំងណាស់ណា តែអ្វីដែលនៅក្នុងចិត្តខ្ញុំណាគុំទេញ៉ាំបងប្អូនណាអត់អាចវល់បានដោយមហាសាគរបាទហ្នឹងអាហ្នឹងរឿងបេះដូងរបស់ខ្ញុំ អឺ បាទប៉ុន្តែអ្វីមួយទៀតសម្រាប់គឺថាជូនដល់បងប្អូនគឺភាពសប្បាយរីករាយដល់ប៉ុណ្ណឹងទេ ហើយកុំនិយាយកុំនិយាយអញចាប់ដើមបេះដូងអញចាប់ដើមលោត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 អញគាត់ថាបេះដូងអញចង់ចេញមកក្រៅពលឺសំដីបាយចាឥឡូវលុយដែលវាជពាក់ខ្ញុំតាំងម៉ានឥឡូវបងប្អូនគិតមើលតើគួរឲ្យខ្ញុំនឹងយកពីវាអត់ឥឡូវនឹងបើវានិយាយប៉ុណ្ណឹងហើយឥឡូវមិនម៉ែហ៎ ឡើយយកពីវាអត់ម៉ែ ប៉ុណ្ណាហើយ ណែទៅពៀជពាក់លុយកូនឯងប្រហែល ហើយគេច្រើនណាស់ម៉ែគេអានេះមិនបានទេ យើងមិនបាច់តន់យកវាទេណាឲ្យ អូតែឲ្យតែយើងត្រូវតែខាត់ត្រូវតែទាវា តែចាំពេល ឲ្យមើល វាបានឲ្យ និយាយ ជឿសិន និយាយគេ អត់បាច់យកវាទៅអស់ទេណាត់វាវាដាក់ បាច់មកដល់ហើយតាមយកវាមកហើយលើយកទៅដែរ អូអានេះលឺសូអានេះមុខគេចង់ខ្មៅវិញបើលឺសូឯងទាលុយវិញ បាច់យកពីវាទេកូនណាទៅ បាច់ទេណាចឹងហ្មងណា ទៅ បាច់យកចឹងអូគាត់នៅនិយាយប៉ុណ្ណឹងសោះឥឡូវចាប់ដើមមុខខ្លាវិញ ណាបាច់យកទេបាច់គាត់សោទៅ និយាយឡើងបាយគូមាត់ តាមបែកភូមិមាត់ចា អគេ បែ គេកាប់គេនោះ ម៉ែ មានគេសំណងពរឲ្យលោកបំណុលចេញទៅឈ្មោះថាអឺបណ្ឌិតពិធីការនៅខេត្តបាត់ដំបង អូពិធី អញ្ចឹងអនឯងសម្រាប់តែដងលុបហ្មងអនឯង ណាហើយគ្នាយើងគ្រប់គ្រងគ្នាយើងលឿនណា អត់សេះពេក ជួបគេយ៉ាងម្ដងស្ពានដៃយើងណាលឿនទេ ហ៎ យកមករៀបប្រាប់ខ្ញុំថាมันទទួលខាត់ចម្រើនទេពីព្រោះយកមករៀបប្រាប់ថាអ្នកថ្លៃនៅទីនោះមានគ្រប់ហើយ អើល្អត្រឹមត្រូវបើត្រឹមត្រូវ បើទុំទី ពីសិនទៅបងមានអ្នកគ្រប់គ្រងនិងអ្នកអឺអ្នកប្រាប់ថាលុបបំណុលហ្នឹង បងថាយកទៅចែ ណាទាសិនទៅចានេះព្រោះតែកាលណាវាអត់មានបំណុលវាត្រូវគេថាលក្ខណៈមួយជីសែលែងដៃឈឺឯងឈឺទៅហើយខ្វល់ រ៉ាន់ម្នាក់ឲ្យទៀតថៃបុគីមួយទៅរ៉ាន់ ជាអាណាកាលមុនណាខ្ញុំបោកបបែកនៅចែខ្ញុំមិនខឹងខ្ញុំក៏រងឥឡូវខ្ញុំអត់អត់អត់មាននេះទៀតអូយមិនដែរគឺតែខ្ញុំត្រូវខ្ញុំទៅទៀត អញនិយាយមែនអាចមើលអញបងប្អូនខ្ញុំនិយាយប្រាប់បងប្អូនត្រង់ណាពេលវាអត់ឈឺគឺវាបោកបបែកខ្ញុំឥឡូវដល់ពេលដល់វេលាដែលត្រូវកាត់សក់កាត់អីឥឡូវវាទៅជាលក្ខណៈអន្តរជាតិទៅ ទៅ ជាឈឺ ឈើទេខ្ញុំអាចតុលាការបានខែ11ដុល្លារអាចទៅ មានខែ11កន្លះណា ឥឡូវឯងទៅលេងកូរ៉េអត់អញអញអញទៅឯងទៅលេងកូរ៉េមកអញ ទៅ ខែពាក់កណ្ដាលខែ11ហ្នឹងឯងមកហើយ ទៅ ទៅហ៎ ទៅ ទៅដើរលេង អា ទៅដើរលេងណាមិនទៅច្រៀងទេណាទៅដើរលេង ចា ហើយចេញលើប៉ះខ្លួនឯង អូចាំមើលលើក្រៅចាំមើលលើក្រៅខ្ញុំមើលទេ គ្មានអ្វីធំជាងបងប្អូនជាពិសេសអ្នកម្ដាយហ្នឹងត្រូវឲ្យអូនឆាប់ជាណាបងប្រមូលលុយដល់រដូវកាលប្រមូលលុយណាគេនិយាយអត់ ណាំហើយខ្ញុំសូមជំរាបជូនបងប្អូនទៅរាប់ផ្លែឈើតាំងពីព្រលឹម ទៅ stand by បើសិនជាបាត់នោះសង សង បាទខ្ញុំទទួលប្រហែលឧទាហរណ៍ខ្ញុំទទួល500ខ្ញុំសង500និយាយបានណាគឺបានហ្នឹង អូនមានអ្នកអ្នកគ្រប់គ្រងឲ្យលុបទៅអាណិតប្អូនដូចជាមិនទេអ្នកដូចចង់មិនទេដូច ហើយកាត់សក់តតែចប់ណាបើមិនបើមានជាល្ងាចជាល្ងាចតតែចប់បានបាត់វត្តមានខាត់ចម្រើន អឺអូនឥឡូវហ្នឹងគឺវាលឺសូរតបងមកហ្នឹងយប់មិញហ្នឹងវាធូរតាំងយប់មិញរៀងធូរដល់ពេលឥឡូវមកដល់ហ្នឹងអូនឯងមើលនេះមុខស្រស់ប្រព្រំប្រព្រៃនិយាយឲ្យប្របាច់ដូចមិនមែនអ្នកឈឺអញ្ចឹងអត់អត់ចង់ជឿវាឈឺអូនឯងមើលគាត់ឈឺថ្លើមអូនតែប្រភេទទី1ឯណោះមានលក្ខណៈជាឲ្យបងអូនសម្លាញ់បងត្រីអនណាណោះល អរ ក្ខណៈ គុណច្រើនបងអ្នកកញ្ញា ជូនពរលក់ត្រីលក់សាច់ឲ្យដាច់ដាច់ ឲ្យលក់ឲ្យសាច់ដាច់អូយលក់ត្រីលក់សាច់អី អឺអូនឲ្យលេខមួយអូនឲ្យចូលចូលឆាតបងមួយមកឲ្យលេខបងមួយមក បង ឲ្យលេខបងមក ជួយឆ្លាក់សាបបងមិនបានគេឲ្យខ្ញុំហូបសាប យេបងបងធីមចិត្តល្អណាស់លុបបំណុលឲ្យបងចម្រើនទៅគាត់ជឿវិញណាមានអ្នកអ្នកអ្នកឲ្យលុបមានអ្នកឲ្យនេះអូលុបបំណុលទៅក្រែងក្រែងត្រូវហាមផឹកឲ្យបានទៅព្រមអូហ្នឹងអូនឯងមើលមានអ្នកជួលឲ្យវា500ដើម្បីឲ្យវានឹងផឹកទឹកដងជំនួសវិញអញ្ចឹងណាឈប់ផឹកទៅបានជាហ្នឹងណាគុណថៃឈប់ជាឈប់ឈប់ផឹកហើយឈប់ផឹកហើយឈប់ផឹកហើយ គេដឹកចាំទៅថា អូយកម្មវិធីក្រលោកពុកចិត្តបានវិញអូនចិត្តបងណាអូនឆាប់ជាអរគុណបងស្រីជាម្ដាយទី2ជូនប្រជូនពរបងឆាប់ជាចាសាធុអូនពិតជាបងស្រីល្អសូមសរសើរអរគុណច្រើនអត់អីទេពៅអត់អី ចា ទេ ស់នាទីទី ជាដែរអឺមែនតាអឺអូមានមានអ្នកថាអីថាអប្លុកនោះមានអ្នកថាឲ្យវាថាវាវាកំពុងតែបោកបងហើយកំពុងតែបោកវាកំពុងតែបោក អីបោកមនុស្សប្រព័ន្ធហ្នឹងបោក ច ចោះពោះប៉ុណ្ណឹងហើយបង មិនលឺឡើងប៉ុណ្ណា ចោះពោះឡើង5 6ដង ចោះពោះឡើង5 6ដងឡើងគ្រូឡើងចោះហើយ បងវាសនាសមមកគាត់ឧបត្ថម្ភមិញឲ្យឯងបាញ់ទៅសវងអញ្ចឹងបងឥឡូវចឹងខ្ញុំជូនលុយទៅទៅបងដែរហើយនឹងខាត់ចម្រើនទៅហើយពីចិត្តសវងផ្ញើមកខ្ញុំឲ្យបងណាអរគុណបងស្រឡាញ់ ម្នាក់នោះទៀតកូនឯងបាន10រៀលចម្រើន40 ចាតែម្នាក់នោះអត់ទាន់ថាបាញ់មកអញ្ចឹងចាំសវងប្រាប់ អត់អីទេ បាញ់មកបងប្អូន ចា ចាប់បងជូនមក ឥឡូវនេះគេផ្ដល់អាហារ បងជួយស្រីគំរូអសម្រាប់សរសើរពេញចិត្តណាស់បងអរគុណ គេថាឲ្យយើង ឲ្យ ឲ្យឆា ខាងទៅ វទៅ ត្រីណែបងបងវាសនាសំ វាសនា ចាគាត់ឲ្យគាត់ឲ្យពបងឲ្យពបងឲ្យពបង បាទជូនពរឲ្យបងណែលោកតែញៀតតែឆ្អើ អេអត់ទេអត់មានលោកតែញៀតទេគាត់ គាត់នៅអាមេរិកអាបល់ចូលណានេះលោកត្រីញៀតនោះគ្រូពេទ្យសោចហើយ ខ្ញុំស្ឡំ ខ្ញុំស្ឡំតែ លុយច្រើនពេក ព វិញ បងឲ្យមានសំណាងល្អសុខភាពល្អ ឲ្យមានសុខភាពល្អណាបងឲ្យឲ្យជោគជ័យគ្រប់ភារកិច្ច អាយុវែង អាយុវែងយឺនយូរ មែនដល់ ចូលទៅ យ៉ាអម៉ែចាស់ម្ដងនេះតែម៉ែចាស់100 ចាអរគុណដល់បងស្រីអីគេអូន បងសំវាសនាសំទៅដល់ថ្ងៃដែរ បានផ្ដល់ជាទឹកប្រាក់ដល់ គាត់ទៅសុំអាយ៉ា ខ្ញុំសំខាន់ណាចម្រើនរយណាជូនពរសុខភាព អរគុណណា និងអរគុណដល់ពុកម៉ែបងប្អូនទាំងអស់នៅក្នុងនិងក្រៅប្រទេសដែលស្រឡាញ់ចូលចិត្តពួកយើងខ្ញុំចាអរគុណណាស់ដែលមានតែរៀបដៃដល់ទេអរគុណជំនួសបងអូនខាងចម្រើនដែលផ្ដល់ឈាមដល់ពុកម៉ែបងប្អូន ចា ឲ្យកូនណាចាសុខភាពល្អរស់ស៊ីមានបានចាឲ្យពុកម៉ែបងប្អូនចាំក្នុងក្រៅប្រទេសចង់ផ្ដល់លុយកាក់ថវិកាឲ្យតាមរយៈបងអូនខាត់ធីមនិងបងអូនខាត់សេចក្ដីបងមកគ្រាន់តែបានថាលក្ខណៈថ្នាំឈឺតក់ ត្រូវ ចាអរគុណ ចាជូនពរបងចម្រើនឆាប់ជាបានមានសំណោចឲ្យទៀតនឹងឲ្យអរគុណ បាទ ចាមានសំណោចទៀតដល់វាខំប្រឹងងើប ទៅ បាច់ភ័យទេ ចា បងធីមលោកបំណុលគាត់ទៅឲ្យបេះដូងគាត់ឈប់ភ័យ អឺមែនតាអូនបងគិតចឹងដែរមើលទៅអានេះបើនិយាយទៅនិយាយមកបងមានតែចិត្តទេយើងកត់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 ស្រាប់ដល់ពេលថ្ងៃណាវាច្រើនពេកយើងកាត់យកផ្ទះវាបណ្ដោយផ្ទះវាដុល្លារ អាដែរ ហាអ្វីទេព្រោះអីវានឹងត្រឡប់នៅលើចង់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 ដើមពោអូនអរគុណ